សម្រាប់ថ្ងៃនេះខ្ញុំមានដំណឹងល្អមួយយកមកចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនណាដែលបានមកចូលរួមអានសៀវភៅនៅក្នុងកម្មវិធីជំរុញការបានរួមបញ្ចូលការអានសៀវភៅរបស់ពួកយើងនៅថ្ងៃនេះបងប្អូននឹងមានឱកាសទទួលបានគូពងលើកទឹកចិត្តមួយពីក្រុមការងាររបស់ពួកយើងដោយបងប្អូនទាំងអស់គ្នាគ្រាន់តែចំណាយពេលចន្លោះពី5ដល់10នាទីអង្គុយអានសៀវភៅនៅទីនេះបងប្អូននឹងទទួលបានគូពងនេះភ្លាមហើយគូពងនេះបងប្អូនអាចយកទៅប្រើបានក្នុងការទិញសៀវភៅពីម្ចាស់ហាងសៀវភៅកាហ្វេដែលគាត់ជាអ្នកឧបត្ថម្ភសៀវភៅនៅក្នុងកម្មវិធីរបស់ពួកយើង OK ហើយពិតជាពិសេសមែនតើបងប្អូនគាត់ចំណាយពេលវេលាអង្គុយអានសៀវភៅទទួលចំណេះដឹងហើយថែមទាំងបានទទួលគូពងលើកទឹកចិត្តពីក្រុមការងាររបស់ពួកយើងថែមទៀត OK ហើយអញ្ចឹងហើយបងប្អូនអរគ្នាសម្រាប់បងប្អូនណាដែលស្រឡាញ់វិស័យអំណានស្រឡាញ់ការអានសៀវភៅកុំភ្លេចមកចូលរួមលើកស្ទួយវិស័យអំណាននៅក្នុងប្រទេសកម្ពុជារបស់ពួកយើងឲ្យបានច្រើនហើយដូចខ្ញុំធ្លាប់បាននិយាយទៅគ្រប់វីដេអូមុនមុនមិនថាស្ថានភាពលំបាកយ៉ាងណាក៏ដោយការអានការបន្តការវឹកហាត់រាងកាយការបន្តការរៀនសូត្រគឺនៅតែសំខាន់ OK ហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងហើយកុំភ្លេចមកជួយគាំទ្រទាំងអស់គ្នាចាប់ផ្ដើមទម្លាប់ការអានជាមួយពួកយើងពីថ្ងៃនេះតទៅ Alright ទៅពីនេះពីខ្ញុំបាទ B Strong Man យើងចាំជួបគ្នានៅវីដេអូបន្តសូមអរគុណ។